មកញ៉ាំនំបចុកនៅទីនេះហ่าដូចបានតែញ៉ាំនំបចុកនៅ3ខេតផ្សេងគ្នាអញ្ចឹងអ្នកនរទាំងគ្នានៅកន្លែងគាត់នេះគឺមាននំបចុក3ប្រភេទផ្សេងគ្នាដែលតំណាងឲ្យខេត្តនីមួយៗអញ្ចឹងហ่าហើយតិចទៀតនេះខ្ញុំនឹងនាំអ្នកនរទាំងគ្នាទៅមើលថាតានៅកន្លែងគាត់នឹងមាននំបចុកអីគេខ្លះហើយនំបចុកណាតំណាងឲ្យខេត្តណាហើយរវាងពីមួយខេត្តទៅមួយខេត្តហ្នឹងតើនំបចុករបស់គេហ្នឹងខុសគ្នាបែបម៉េច ដែលហាងបកគាត់នេះគឺមានឈ្មោះថាមារិះព្រៅដែលទីតាំងហ្នឹងគឺនៅលើផ្លូវ134កែងផ្លូវ211អ្នកនាក់គ្នាហើយចាំខ្ញុំដាក់ Google Map Link ឲ្យដើម្បីអ្នកនាក់គ្នាងាយสู่ទៅហាងគាត់ចឹងណាហើយចូលមកដល់តំបងគេនេះគឺគាត់កំពុងតែតម្រៀបបលែដាក់នៅលើចានណាដែលមុខនេះគឺមានបលែឆុតមកខ្លាំងមែនតើអ្នកនាក់គ្នាសម្រាប់អ្នកដែលចូលចិត្តញ៉ាំបលែគឺហៅមុខនេះទៅគឺត្រើគេ ហើយសម្រាប់ប្រម៉ុកដែលគាត់ក៏កំពុងតែធាមាបលែធាមិបនឹងបចុកហ្នឹងគឺគេហៅថានំបចុកស្រាមអំបិលដែលនំបចុកស្រាមអំបិលនេះគឺគេញ៉ាំជាមួយក្នុងសាឡោน้ําយ៉ាបែបនេះហើយអ្នកបងប្អូនហើយបន្តបន្ទាប់មកទៀតនេះគឺគាត់បានធាមាបលែដាក់ក្នុងចានមួយទៀតហើយហើយសម្រាប់ប្រម៉ុកនេះគឺផ្លែកពីប្រម៉ុកមុនទៀតហើយអ្នកបងប្អូនហើយរបៀបញ៉ាំហ្នឹងក៏ផ្សេងគ្នាដែរហើយសម្ប័យតែបលែដែលផៅនៅក្នុងចានហ្នឹងក៏ផ្សេងគ្នាដែរអ្នកបងប្អូនមានមុខខ្លះផ្សេងគ្នាហើយខ្លះខុសគ្នាអ៊ីចឹងហើយណាដែលនេះវិញគឺជានំបចុកកំពតហ្នឹងហើយអ្នកបងប្អូន បាននំបចុកនេះគឺគេញ៉ាំជាមួយនឹងសត្វដេកបុកបែបហ្នឹងហើយនឹងបកាបុកបែបនេះហ៎ហើយយើងញ៉ាំជាមួយនឹងទឹកថ្មីផ្អែមមែនអ្នកនរគ្នាហើយបានសម្រាប់មមុកនេះវិញគឺគេផើបលែស្តៀងទៅនឹងនំបចុកកពរដូចគ្នាប៉ុន្តែនេះមិនមែននំបចុកកពរទេសម្រាប់មមុកនេះគឺជានំបចុកពោស័តទេអ្នកនរគ្នាដែលមមុកនេះវិញគឺគេញ៉ាំជាមួយនឹងผักលើបែបនេះហើយគេញ៉ាំជាមួយនឹងទឹកថ្មីផ្អែមដូចគ្នាហើយឲ្យໄວដែលធ្វើឲ្យមមុកនឹងឆ្ងាញ់ហ្នឹងគឺผักលើ ໝໝົກນີ້ຫັ້ນຄືອັນອັນຄ້ວາຊຸບແນ່ເດນາທ່ານຄົນຄືອໍນົມປາຈົກນັ້ນຄືຖືຕໍມີຊຸບຈັ່ງຕາມດອງຫາລະນີ້ປະຕອນປີມືກໍຮຽບຈ້ຳປາຫຼາຍຮຽບຈ້ຳນົມປາຈົກເອີຫາຍໆຍົ້ມນົມອໍຣົມແນ່ທ່ານຄົນມາມືກາງຜລຸກມືດອງຜູ້ໃດສາແຕ່ថ្ងៃນີ້ຍົ້ມນັງຜລຸກໝົກມວຍໝົກມວຍຕາມໝົກມະໂຫບແຕ່ກອດມີນຶງແນ່ທ່ານຄົນໃຫ້ມາថ្ងៃນີ້ເອີໃດຈ້ອງປາຫາຍລັກນະພິເສດນຶງຄືນົມປາຈົກນຶງຕາມດອງແນ່ທ່ານຄົນໃຫ້ແຕ່3ໝົກນຶງອັນຢິບາງຄັ້ງຍົ້ມ ចូលជជិតញ៉ាំទាំង3មុខមកព្រះដោយសារតែខ្ញុំចូលជជិតញ៉ាំនំបចុកតែក៏មានមួយមុខនៅក្នុងចំណោម3មុខហ្នឹងដែលខ្ញុំចូលជិតខ្លាំងជាងគេដែរតោះឥឡូវមក pluk មួយមុខដែលខ្ញុំចូលជិតខ្លាំងជាងគេបំផុតគេដែលនេះគឺជានំបចុកខាតពោស័តដែលមួយមុខនេះហើយខ្ញុំចូលជិតខ្លាំងមែនតើព្រះដោយសារតែមួយមុខនេះគឺមានទាំងផាក់ឡៅមានទាំងឈូកហើយសិតតែជារបអស់ដែលខ្ញុំចូលជិតតែម្ដងអ្នកនរគ្នាខន្តែថា នំបចុកផ្សេងទៀតក៏ចូលចិត្តដែរប៉ុន្តែខ្ញុំតែចូលចិត្តម្មុខនេះលក្ខណៈខ្លាំងជាងគេអ៊ីចឹងហ្នឹងណាហើយកតាដែលធ្វើឲ្យចូលចិត្តខ្លាំងហ្នឹងគឺមានផាក់លូវមានអីហ្នឹងតែម្ដងដែលសត្វតែចូលចិត្តញ៉ាំផាក់លូវគាត់អ្នកគ្រា ហើយសម្រាប់ម្បុកនឹងគឺរបៀបថាយើងញ៉ាំជាមួយនឹងជ្រូកជាមួយនឹងទឹកໄ th ផ្អែមអញ្ចឹងមកគឺចូលជាតិគ្នាល្អខ្លាំងតែម្ដងហើយជាពិសេសយើងផ្ដោតជាមួយនឹងផលូវញ៉ាំទៀតគឺបេះម៉ងអ្នកនរទាំងគ្នាហើយបានម្បុកនេះវិញក៏ខ្ញុំចូលចិត្តដែរតែនេះគឺជានំបញ្ឆកបែបកប៉ោដែលគេញ៉ាំសូបជាមួយនឹងទឹកໄ th ផ្អែមហើយគ្រឿងនៅក្នុងហ្នឹងគឺគេមានបន្លែមានប្រគាបុកមានសិតដៃដេកបុកអីចឹងណាហើយយើងយកវាមកចបល់មកញ៉ាំឲ្យសាប់បែបនេះទៅបានយើងញ៉ាំតាមក្រោយព្រោះដូចថាតែដើម្បីឲ្យ បកគីទឹកថៃហើយនិងសដៃដីនឹងចូលជាតិគ្នាជាមួយនឹងរសៃនំបចុកអស់ហើយអ្នកនរគ្នាហើយនៅពេលដែលយើងញ៉ាំចូលមាត់ទៅគឺឆ្ងុយក្លិនបកគីបុកនឹងខ្លាំងតែម្ដងអ្នកនរគ្នាសម្រាប់អ្នកដែលចូលជាតិបកគីឃรียมហើយគេយកមកបុកឲ្យម៉ត់អញ្ចឹងគឺញ៉ាំមកមុខនេះទៅត្រួយហើយហើយបើចូលជាតិស្លໍ្នាំយ៉ាវិញគួរណាស់តែសាកមកមុខនេះគំរុំលងឲ្យសោះដែលមកមុខនេះគឺជានំបចុកបែបស្រែអំបលដែលគេញ៉ាំជាមួយនឹងស្លໍ្នាំយ៉ា ដែលនំបច្ចុកមកមុខនេះគឺបងប្អូនអ្នកដែលរស់នៅស្រែអំបលគឺគាត់ចូលចិត្តធ្វើញ៉ាំខ្លាំងមែនតើជាពិសេសទឹកសម្លនាំយ៉ានឹងតែម្ដងអ្នកដល់គ្នាហើយបើក alé មកមើលទឹកសម្លនាំយ៉ាដែលខ្ញុំចូលទៅលើនំបច្ចុកមុននឹងវិញគឺលាងខាប់ set តសាច់ត្រីតែម្ដងអ្នកដល់គ្នាហើយនៅពេលដែលយើងយកវាមកចបល់ជាមួយនឹងនំបច្ចុកហើយញ៉ាំចូលទៅក្នុងមាត់តើមកម៉ាត់ណាក៏ប៉ះសាច់ត្រីដែលនៅក្នុងសម្លនាំយ៉ានឹងដែរហើយខ្ញុំពិតជាពេញចិត្តសម្លងនេះខ្លាំងមែនតើសាច់ថៃគេឡើងណែនពេញនឹង របៀបថាដាក់មួយម៉ាត់ណាចូលមាត់ទៅក៏សិតតែសាច់ត្រីពេញមាត់តែម្ដងហើយទឹកសម្លគេវិញឡើងខាប់ហើយឡើងឆ្ងុយល្អខ្លាំងមែនតែនហើយបើមកចង់ខោយដល់ខ្ញុំនឹងបញ្ហានេះគឺជាខកគោប្រចាំហាងរបស់គាត់នឹងឯងអ្នកទាំងគ្នាដែលបើកលែងមកមើលខកគោនឹងគឺ មេរ៉ាមហាក់ធំក្លិនឈ្ងុយខខកចេញពីចានបាត់ទៅហើយនេះនិយាយទៅនេះគឺជាកទៀវខខកណាអ្នកទាំងគ្នាហើយបើនិយាយអំពីសាច់ដែលគេប្រើជាមួយនឹងខខកនឹងវិញណាគឺសិតតែជាប្រភេទសាច់ដែលល្អហើយជាតិខ្លាំងមែនតើអញ្ចឹងណាអ្នកទាំងគ្នាបើសិនជាបានទៅហាងមរះព្រៅកុំភ្លេចសាកមហូបទាំងប្រមាណមុខនឹងផងហើយបើបានទៅកុំភ្លេចខមិនប្រាប់ admin ផងអញ្ចឹងសូមប្រចាំម្ដងទៀតហាងដែលខ្ញុំកំពុងតែនាំអ្នកទាំងគ្នាមកថ្ងៃនេះគឺមានឈ្មោះថាមរះព្រៅដែលទីតាំងនឹងគឺនៅលើផ្លូវ130 បួនកែងផ្លូវ211យើងនឹងអាចបើសិនជាអ្នកនរទាំងគ្នាជិះតាមផ្លូវកម្ពុជាក្រោមទៅដល់កន្លែងស្តុកណានជិងនឹងអ្នកនរទាំងគ្នាខំតបស្ដាំមកមកដល់កន្លែង ABA ចិត្តបាក់ទូកនឹងអ្នកនរទាំងគ្នាបត់ស្ដាំទៀតមកដល់កន្លែងផ្លូវកែងនឹងគឺឃើញហាងគាត់ទៅ មកញ៉ាំនំបចុកនៅទីនេះហ่าដូចបានទៅញ៉ាំនំបចុកនៅ3ខេត្តផ្សេងគ្នាអញ្ចឹងអ្នកទាំងគ្នានៅកន្លែងគាត់នេះគឺមាននំបចុក3ប្រភេទផ្សេងគ្នាដែលតំណាងឲ្យខេត្តនីមួយៗអញ្ចឹងហ่าហើយបន្តិចទៀតនេះខ្ញុំនឹងនាំអ្នកទាំងគ្នាទៅមើលថាតានៅកន្លែងគាត់នឹងមាននំបចុកអីគេខ្លះហើយនំបចុកណាតំណាងឲ្យខេត្តណាហើយរវាងពីមួយខេត្តទៅមួយខេត្តហ្នឹងតែនំបចុករបស់គេហ្នឹងខុសគ្នាបែបមួយហើយខាងរបស់គាត់នេះគឺមានឈ្មោះថាមរះប្រៅដែលទីតាំងហ្នឹងគឺនៅលឺផ្លូវ ខ្ញុំដាក់កកក Mapling អោដើម្បីអ្នកនាក់ទាំងគ្នាងាយสู่តហាងគាត់ចឹងណាហើយចូលមកដល់តបងគេនេះគឺគាត់កំពុងតែតម្រៀបបលែដាក់នៅលើចានណាដែលຫມុំនេះគឺមានបលែឆុតຫມុកខ្លាំងមែនតើអ្នកទាំងគ្នាសម្រាប់អ្នកដែលចូលចិត្តញ៉ាំបលែគឺហៅຫມុំនេះទៅគឺត្រាគេ ហើយសម្រាប់ម្ហុកដែលគាត់កំពុងតែធាមាបលែធាមានំបចុកនឹងគឺគេហៅថានំបចុកស្រាមបលដែលនំបចុកស្រាមបលនេះគឺគេញ៉ាំជាមួយនឹងសឡោណាំយ៉ាបែបនេះហ៎អ្នកទាំងគ្នាហើយបន្ទាប់មកទៀតនេះគឺគាត់បានធាមាបលែដាក់ក្នុងចានមួយទៀតហ៎ហើយសម្រាប់ម្ហុកនេះគឺផ្លែកពីម្ហុកមុនទៀតហើយអ្នកទាំងគ្នាហើយរបៀបញ៉ាំហ្នឹងក៏ផ្សេងគ្នាដែរហើយសំបីតបលែដែលផើនៅក្នុងចានហ្នឹងក៏ផ្សេងគ្នាដែរអ្នកទាំងគ្នាមានមុខខ្លះស្តៀងគ្នាហើយខ្លះខុសគ្នាអញ្ចឹងហ៎ណាដែលនេះវិញ បាននំបចុកនេះគឺគេញ៉ាំជាមួយនឹងសិតដេកបុកបែបហ្នឹងហើយនឹងបកាបុកបែបនេះហ៎ហើយយើងញ៉ាំជាមួយនឹងទឹកថ្មីផ្អែមមែនអ្នកនរគ្នាហើយបើសម្រាប់មមុកនេះវិញគឺគេផលប្លែស្តៀងទៅនឹងនំបចុកកពតដូចគ្នាប៉ុន្តែនេះមិនមែននំបចុកកពតទេសម្រាប់មមុកនេះគឺជានំបចុកពោស័តទៅអ្នកនរគ្នាដែលមមុកនេះវិញគឺគេញ៉ាំជាមួយនឹងผักលើបែបនេះហើយគេញ៉ាំជាមួយនឹងទឹកថ្មីផ្អែមដូចគ្នាហើយអ្វីដែលធ្វើឲ្យមមុកនឹងឆ្ងាញ់ហ្នឹងគឺผักលើនឹងតែ ຫມໍຫມົກນີ້ຄືອັນອັນຄ້ວາຊຸບແນ່ເດນາທ່ານຄົນຄືອໍນົມປາຈົກນັ້ນຄືຖືຕາມີນຊຸບຈັ່ງຕາມມາດອງຫາລະນີ້ປຕອບປີມືກໍຮຽບຈ່ອມປາຫຼາຍຮຽບຈ່ອມນົມປາຈົກເອີຫາຍໆຍົ້ມນົມອໍາມແນ່ທ່ານຄົນມາມືກາຜລຸກມາດອງຜູ້ໃດສາແຕ່ថ្ងៃນີ້ຍົ້ມນឹងຜລຸກຫມໍຫມົກຫນ່ວຍຫມໍຫມົກຫນ່ວຍຕາມຫມົກມະໂຫບແລະກອດມີນຶງແນ່ທ່ານຄົນໃຫ້ມາថ្ងៃນີ້ເອີອີ່ແລະຈອງບັນຫາລັກນະພິເສດນຶງຄືນົມປາຈົກນັ້ນຕາມມາດອງແນ່ທ່ານຄົນໃຫ້ແຕ່3ຫມົກນັ້ນອັນຈະບາດຖ້າຍົ້ມໂຈຈິດຍາມແຕ່3ຫມົກຫມອງຜູ້ໃ តែបន្តែក៏មានមមុកនៅក្នុងចំណោមបីមុខនឹងដែលខ្ញុំជួយចត់ខ្លាំងជាងគេដែរតោះឥឡូវមក pluk មមុកដែលខ្ញុំជួយចត់ខ្លាំងជាងគេនិគមុនគេដែលនេះគឺជានំបចុកខាតពោស័តដែលមមុកនេះហើយខ្ញុំជួយចត់ខ្លាំងមែនតើព្រោះដោយសារតើមមុកនេះគឺមានទាំងផ្នែកលៅមានទាំងឈុហើយស្ទើរតើជារបអស់ដែលខ្ញុំចូលចត់តែម្ដងអ្នកនរគ្នាខន្តែថា non betop ផ្សេងទៀតក៏ចូលចិត្តដែរប៉ុន្តែខ្ញុំតែចូលចិត្តមកមុខនេះលក្ខណៈខ្លាំងជាងគេអញ្ចឹងណាហើយកតាដែលធ្វើឲ្យចូលចិត្តខ្លាំងហ្នឹងគឺមានផាក់លើមានអីហ្នឹងតែម្ដងដែលស្ថាបតែចូលចិត្តញ៉ាំផាក់លើកូនអ្នកទាំងគ្នា ហើយសម្រាប់បម្បុកនឹងគឺរបៀបថាយើងញ៉ាំជាមួយនឹងជ្រ وق ជាមួយនឹងទឹកថៃផ្អែមអញ្ចឹងមកគឺចូលចិត្តគ្នាល្អខ្លាំងតែម្ដងហើយជាពិសេសយើងបត់ជាមួយនឹងผักលើយញ៉ាំទៀតគឺเบส මො ងអ្នកនរគាហើយបានបម្បុកនេះវិញក៏ខ្ញុំចូលចិត្តដែរតែនេះគឺជានំបញ្ចុកបែបកប៉ោដែលគេញ៉ាំស៊ូបជាមួយនឹងទឹកថៃផ្អែមហើយគ្រឿងនៅខាងក្នុងហ្នឹងគឺគេមានប្រឡាយមានប្រគាបុកមានសិតៃដេកបុកអីចឹងណាហើយយើងយកវាមកច្របល់មកញ៉ាំឲ្យសាប់បែបនេះទៅបានយើងញ៉ាំតាមក្រោយព្រោះដោយសារតែដើម្បីឲ្យ បកគីទឹកថៃហើយនិងសដៃដីនឹងចូលជាតិគ្នាជាមួយនឹងសរសៃนมបចុកអស់ហើយអ្នកនរគ្នាហើយនៅពេលដែលយើងញ៉ាំចូលមាត់ទៅគឺឆ្ងុយក្លិនបកគីបុកនឹងខ្លាំងតែម្ដងអ្នកនរគ្នាសម្រាប់អ្នកដែលចូលជាតិបកគីឃรียมហើយគេយកមកបុកឲ្យម៉ត់អញ្ចឹងគឺញ៉ាំមកបុកនេះទៅត្រួយហើយហើយបើចូលជាតិសឡរน้ํายาវិញគួរណាស់តែសាកមកមុខនេះគំរំលងឲ្យសោះដែលមកមុខនេះគឺជាนมបចុកបែបស្រែអំបលដែលគេញ៉ាំជាមួយនឹងសឡរน้ํายา ដែលនំប្រជុំប្រមុខនេះគឺបងប្អូនអ្នកដែលរស់នៅស្រែអំ බ លគឺគាត់ចូលចិត្តធ្វើញ៉ាំខ្លាំងមែនទែនជាពិសេសទឹកសម្លោน้ํายาនឹងតែម្ដងអ្នកដល់គ្នាហើយបើក alé មកមើលទឹកសម្លោน้ํายาដែលខ្ញុំសោកទៅលើនំប្រជុំមុននឹងវិញគឺលាងខាប់ set តែសាច់ត្រីតែម្ដងអ្នកដល់គ្នាហើយនៅពេលដែលយើងយកវាមកចង្វល់ជាមួយនឹងនំប្រជុំហើយញ៉ាំចូលទៅក្នុងមាត់ទៅមកមិនណែក៏ប៉ះសាច់ត្រីដែលនៅក្នុងសម្លោน้ํายาនឹងដែរហើយខ្ញុំពិតជាពេញចិត្តសម្លោនេះខ្លាំងមែនទែនដោយសារតែសាច់ថៃគេឡើងណែនពេញនឹងហ្ម របៀបថាដាក់មួយមាត់ណាចូលមាត់ទៅក៏សិតតែសាច់ត្រីពេញមាត់តែម្ដងហើយទឹកសម្លោះគេវិញឡើងខាប់ហើយឡើងឆ្ងយល្អខ្លាំងមែនទែនហើយបើមកមកចង់ខោយដែលយើងនឹងបញ្ហានេះហាក់គឺជាខកកោប្រចាំហាងរបស់ពពាត់នឹងឯងអ្នកទាំងអស់គ្នាដែលបើកលេងមកមើលខកកោហ្នឹងគឺមានអារម្មណ៍ថា thơm ក្លិនឆ្ងយខកកោចិញ្ចានបាត់ទៅហើយនេះនិយាយទៅនេះគឺជាកាទៀវខកកោអ្នកទាំងអស់គ្នាហើយបាននិយមពីសាច់ដែលគេប្រើជាមួយនឹងខកកោហ្នឹងវិញហាក់គឺសិតតែជាប្រភេទសាច់ដែលល្អហើយ ជាប្លាំងខ្លាំងមែនទែនអញ្ចឹងអ្នកនរទាំងគ្នាបើសិនជាបានទៅហាងមរះព្រៅកុំភ្លេចសាកមហោបទាំងធម្មមុខនឹងផងហើយបើបានទៅកុំភ្លេចខមិនភាពអាដមីនផងអញ្ចឹងសូមប្រចាំម្ដងទៀតហាងដែលខ្ញុំកំពុងតែនាំអ្នកនរទាំងគ្នាមកថ្ងៃនេះគឺមានឈ្មោះថាមរះព្រៅដែលទីតាំងនឹងគឺនៅលើផ្លូវ134កែងផ្លូវ211យ៉ាងនឹងអាចបើសិនជាអ្នកនរទាំងគ្នាជិះតាមផ្លូវកម្ពុជាក្រោមទៅដល់កន្លែងស្តូបណានជីងនឹងអ្នកនរទាំងគ្នាខំតប័តស្ដាំមកមកដល់កន្លែង ABA ជិតបាក់ទូកនឹងអ្នក เคยือางควอเตย